Ok បន្តពីអានសៀវភៅ Good Vibe Good Life រយៈពេល1ខែពេញនៅខ្ញុំបានអានសៀវភៅនេះចំពោះសៀវភៅ Good Vibe Good Life នេះគឺជាសៀវភៅដ៏មានឥទ្ធិពលក្នុងចំណោមសៀវភៅអភិវឌ្ឍខ្លួនឯងដែលផ្ដោតលើការផ្លាស់ប្ដូរផ្នត់គំនិតនិងធម៌ពលផ្ទាល់ខ្លួនសៀវភៅនេះផ្ដោតលើការបង្រៀនអ្នកអានឲ្យទទួលយកភាពជាម្ចាស់លើជីវិតរបស់ខ្លួនឯងដោយផ្លាស់ប្ដូរធម៌ពលរំញ័រពីអវិជ្ជមានទៅវិជ្ជមានអ្នកនិពន្ធសៀវភៅនេះបានបញ្ជាក់ថាជីវិតរបស់អ្នកគឺជាលទ្ធផលនៃការបញ្ចេញនូវធម៌ពលរំញ័ររបស់អ្នកប្រសិនបើអ្នកបញ្ចេញធម៌ពលកម្រិតខ្ពស់ភាពរីករាយសេចក្តីស្រឡាញ់អ្នកនឹងទាក់ទាញបទពិសោធន៍វិជ្ជមានមកអ្នកវិញអ្នកត្រូវតែទទួលខុសត្រូវចំពោះអារម្មណ៍និងផ្នត់គំនិតរបស់អ្នកជីវិតមិនមែនកាត់ឡើងចំពោះអ្នកទេតែវាកាត់ឡើងតាមរយៈអ្នកការយល់ដឹងការផ្លាស់ប្ដូរមិនមែនគ្រាន់តែគិតវិជ្ជមានប៉ុណ្ណោះទេតែត្រូវផ្លាស់ប្ដូរទង្វើប្រចាំថ្ងៃដែលបង្កើតធម៌ពលរំញ័ររបស់អ្នកមុននឹងតាក់ទាញរឿងល្អៗអ្នកត្រូវតែព្យាបាលរបួសអតីតកាលនិងភាពតក់ស្លុតផ្លូវចិត្តដែលនៅសេសសល់ក្នុងចិត្តរបួសទាំងនេះវាអាចទាញធម៌ពលរំញ័ររបស់អ្នកឲ្យធ្លាក់ចុះការស្រឡាញ់ខ្លួនឯងនេះគឺជាមូលដ្ឋានគ្រឹះនៃធម៌ពលរំញ័រខ្ពស់ការស្រឡាញ់ខ្លួនឯងមិនមែនជាភាពអាត្មានិយមទេតែជាការទទួលយកខ្លួនឯងទាំងចំណុចល្អនិងចំណុចអាក្រក់ត្រូវរៀនបំបែកវត្តកម្មអវិជ្ជមានដែលអ្នកបានរៀនពីគ្រួសារឬសង្គមកុំឲ្យអតីតកាលកំណត់អនាគតរបស់អ្នកត្រូវហ៊ាននិយាយថាទេចំពោះមនុស្សឬកិច្ចការណាដែលទាញធម៌ពលវិជ្ជមានរបស់អ្នកចេញការការពារធម៌ពលគឺសំខាន់ជាងការផ្គប់ចិត្តអ្នកដទៃត្រូវអនុវត្តដឹងគុណជារៀងរាល់ថ្ងៃការផ្ដោតលើអ្វីដែលអ្នកមានជំនួសឲ្យអ្វីដែលអ្នកខ្វះនិងបង្កើនធម៌ពលរំញ័រភ្លាមត្រូវចំណាយលុយលើបទពិសោធន៍និងវត្ថុដែលផ្ដល់ភាពរីករាយដល់អ្នកពិតប្រាកដមិនមែនគ្រាន់តែចំណាយតាមទម្លាប់ឬតាម social media នោះទេត្រូវហ៊ានកាត់ផ្ដាច់ឬកំណត់ចម្ងាយពីមនុស្សដែលតែងតែរិះគន់ច្រណែនឬទាញធម៌ពលអវិជ្ជមានមកលើអ្នកការអភ័យទោសចំពោះអ្នកដទៃនិងខ្លួនឯងគឺជាសកម្មភាពដ៏លែងខ្លួនឯងពីចំណងនៃអតីតកាលនិងការឈឺចាប់អ្នកមិនអភ័យទោសឲ្យគេដើម្បីពួកគេទេតែដើម្បីសេរីភាពផ្លូវចិត្តផ្ទាល់ខ្លួនរបស់យើងឈប់បារម្ភពីអតីតកាលឬភ័យខ្លាចអនាគតរៀនរស់នៅក្នុងពេលបច្ចុប្បន្នព្រោះវាជាពេលតែមួយគត់ដែលអ្នកមានអំណាចក្នុងការផ្លាស់ប្ដូរអ្វីៗបានសៀវភៅ Good Vibe Good Life បង្រៀនយើងថាភាពជោគជ័យនិងសុភមង្គលពិតប្រាកដមិនមែនកើតឡើងដោយចៃដន្យទេតែជាជម្រើសប្រចាំថ្ងៃដែលយើងធ្វើដើម្បីធានាថាធម៌ពលរំញ័ររបស់យើងស្ថិតក្នុងកម្រិតខ្ពស់ជានិច្ចបាទនេះគឺជាការយល់ដឹងរបស់ខ្ញុំបន្តិចបន្តួចចំពោះសៀវភៅនេះគឺវាជួយខ្ញុំបានច្រើនខ្ញុំអាចយល់ដឹងបានច្រើនពីសៀវភៅ Good Vibe Good Life នេះគំថានឹងមានវត្តមានសៀវភៅថ្មីបន្តទៀតកំពុងតែរកមើលមិនដឹងថាគួរអានសៀវភៅអ្វីទៀតទេបាទចាំមើលបន្តិចទៀតសិនបាទសូមអរគុណ